สวัสดีน้องๆคนนี้ខ្ញុំរតនៈហ្វាកុំមកកាន់ក្បាច់ពី2ទូពីទូជាក្បាច់មួយដែលលេងជាមួយស្លឹកបៀដែលធ្វើការស្វែងរកស្លឹកបៀដែលទុកនៅជំនាញបានរើសឬមើលទស្សនវិជ្ជានេះឆ្លាតក្បាច់មួយនេះគឺយើងបានចែកជាពីរទូហើយនឹងរកវាចោះជាពីររហូតដល់ទស្សនវិជ្ជាយើងពេញចិត្តនឹងសមមួយស្លឹកថាស្លឹកមួយនោះគេមានអារម្មណ៍ថាជាស្លឹកបកគេ ហើយបើមកជាស្លឹកបកគេអ្វីដែលពិសេសនៅក្នុងកម្មវិធីនេះអ្នកនរគ្នាអាចសម្ដែងបានសម្ដែងគ្រប់ពេលវេលាឥឡូវចឹងថាកម្មវិធីយ៉ាងណាទៅមើលវីដេអូរបស់គ្នាបាច់ពី2នេះមុននឹងសម្ដែងខ្ញុំចង់ឲ្យទស្សនិកជនខ្ញុំសាប់វាសិនដើម្បីបញ្ជាក់ថាខ្ញុំបានរៀបចំអីជាមួយវាមហូរហើយអូខេជួយសាប់ធម្មតាមកជួយដាក់វាលើតុកទៅសាប់ហើយជួយកាច់វាជា2មកដើម្បីបញ្ជាក់ថាឲ្យវាបែកខាងចឹងទៅ អរគុណច្រើនអូខេស្បៀរ52ស្លឹកគឺខុសគ្នាទាំងអស់ជួយញ៉ឈុំមកស្លឹកក្នុងចំណោម52នឹងអីក៏បានអត់បេះដូងអត់បេះដូងអូខេក៏ស្លាញ់អត់បេះដូងខ្ញុំមើលវាមួយជុំនេះដើម្បីបញ្ជាក់ថាអត់បេះដូងនៅណាប៉ុន្តែទៅសាក់ក្បាច់នេះអស់មកខ្ញុំជាអ្នករើសទេគឺទស្សនវិជ្ជាខ្ញុំជាអ្នករើសស្លឹកមួយហ្នឹងអញ្ចឹងទៅពេលខ្ញុំរកវាចោះនៅលើតុកជួយញ៉ឈុំណាក៏បាន អូខេតោះអូខេមានជាពីទូតើកថាអាចបេះដូងនៅក្នុងទូមួយណាទូមួយនេះអូខេអញ្ចឹងទូមួយនេះខ្ញុំក៏កថាវាមានអាចបេះដូងហើយខ្ញុំធ្វើការបោះវាចោលខ្ញុំហៅវាថាជាសំរាមអូខេតោះអញ្ចឹងមានប៉ុណ្ណេះសម្រាប់ទៀតជួយជប់ឡងទៀតអូខេកថាអាចបេះដូងនៅក្នុងទូមួយណា ទូមួយនេះអូខេអញ្ចឹងទូមួយនេះគេហៅវាថាជាសំរាមខ្ញុំធ្វើការបោះវាចោលនៅក្នុងធុងសំរាមអូខេជឿសាសអប៉ុណ្ណេះស្លឹកវាហៀងតិចដែរជួយខ្ញុំធ្វើការសាប់វាបាយមកទៅអូខេអញ្ចឹងជួយជប់ម្ដងទៀតណាតោះឈប់អឺមអូខេតែសាមានតិចមានច្រើនគាត់ថានៅក្នុងអតិចឬក្នុងអច្រើនអូយូអតិចមកអូខេចាំខ្ញុំធ្វើការបោះវាចោលនៅក្នុងសំរាមអញ្ចឹងជួយប្រើដៃ2មក โอเคจุดแรกจอมวยได้ช่วยหรือก็สดามนางกับบ้านโอเคก็แต่ละจอหนังจังก็ยูอันนี้ก็แต่ละจอหนังคนไหนภาษาปีสลักกอดหอบคนไหนชุบคนไหนสักคนไหนมาไงให้กอดหาชุมบีเดียวคนไหนดิหาเมืองนั้นหาอะไรเก๋แอดเบ็ดดงออกมาแอดจูงดิอย่าแอดเบ็ดดงการมุ่งเรียนวิทย์โอ้ยนี่มีลักษณะเฉพาะ ញាយយល់ឆាត់ចេះអ្វីដែលផ្សេងទៀតយើងអាចយកវាសម្ដែងបានគ្រប់ពេលវេលាគ្រប់ទីកន្លែងគ្រប់ភេទវាទាំងអស់អញ្ចឹងកណ្ដាលគ្នាទទួលក្បាច់មួយនេះហើយរៀនវាឡើងនេះ